បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំសារជាថ្មីម្ដងទៀតហើយដោយសារតែមានអ្នកដែលត្រូវទៅប្រឡងយកប័ណ្ណបើកបរនៅសហរដ្ឋអាមេរិកនេះថ្មីណាក៏មានច្រើនអ្នកហើយមានអ្នកខ្លះដូរបានហើយអ្នកខ្លះដូរមិនបានទេបើទោះបីជាប្រឡងទ្រឹស្ដីជាប់ហើយមានប័ណ្ណបើកបរអន្តរជាតិនៅនឹងជាប់ខ្លួនក៏ដោយចុះក៏ប៉ុន្តែខាងអ្នកធ្វើបានបើកបរនៅសហរដ្ឋអាមេរិកនៃរដ្ឋ Kentucky នេះគេមិនបានដូរឲ្យទេបាទក៏ប៉ុន្តែមានអ្នកខ្លះដែលគាត់បានឆាតមកសួរខ្ញុំមុនអញ្ចឹងទៅនៅពេលដែលគាត់បានទៅប្រឡងគាត់ក៏ប្រឡងទ្រឹស្ដីជាប់គេដូរបានបើកបរសហរដ្ឋឲ្យតែម្ដងណាបានបើកបរសហរដ្ឋអាមេរិកឲ្យតែម្ដងអញ្ចឹងខ្ញុំគ្រាន់តែចង់រំលឹកឡើងវិញទេថាការប្រឡងបានបើកបរនៅសហរដ្ឋអាមេរិកនៃរដ្ឋ Kentucky នេះមាន2គឺគេហៅថា written test ដែលគេហៅថាប្រឡងទ្រឹស្ដីហ្នឹងណាសរសេរទី1ទៀតនោះគឺប្រឡង road test បាទអញ្ចឹងបល័យដៃចង្កូតថាខ្មែរយើងណាបាទអញ្ចឹងបើសិនជាបងប្អូនខ្មែរយើងមកក្រោយចង់ទៅប្រឡងយកបានបើកបរនៅសហរដ្ឋអាមេរិកនេះឲ្យតែបងប្អូនមានបានបើកបរប្រភេទអន្តរជាតិក៏ដោយឬក៏បានបើកបរខ្មែរក៏ដោយក៏ប៉ុន្តែបានបើកបរខ្មែរនោះត្រូវតែមានជាភាសាអង់គ្លេសនៅពីខាងក្រោមដែលមិនមែនជាបានបើកបរកាលពីមុនអាចនឹងមិនមានអីចឹងណាប៉ុន្តែបានបើកបរថ្មីដែលមានអក្សរអង់គ្លេសឈ្មោះអង់គ្លេសនៅពីក្រោមអីអស់ហ្នឹងនៅពេលដែលយើងប្រឡងទ្រឹស្ដីជាប់គឺគេដូរឲ្យទៅជាប័ណ្ណបើកបរអាមេរិកតែម្ដងដោយមិនចាំបាច់ធ្វើការប្រឡងដៃចង្កូតទេក៏ប៉ុន្តែទាមទារឲ្យអ្នកទាំងអស់គ្នាមាននៅអំណះអំណាងមួយបញ្ជាក់គេឬក៏ផុសតាងបញ្ជាក់គេថានេះជាច្បាប់ដែលគេចែងមកហើយថាយើងប្រឡងទ្រឹស្ដីជាប់បើមានបានបើកបរអន្តរជាតិហ្នឹងគឺយើងដូរយកបានបើកបរសហរដ្ឋអាមេរិកតែម្ដងដោយមិនបាច់ប្រឡងដៃចង្កូតបាទហើយផុសតាងអស់ទាំងនោះគឺអ្នកទាំងអស់គ្នាចូលទៅក្នុងបាននិយាយតែក្នុងរដ្ឋ Kentucky ទេណាខ្ញុំអត់បាននិយាយនៅរដ្ឋផ្សេងទេខ្ញុំសូមបញ្ជាក់ម្ដងទៀតអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នានៅ Kentucky អ្នកទាំងអស់គ្នាចូលទៅក្នុង website Kentucky State Police ចឹងអ្នកទាំងអស់គ្នា search រកឯកសារទៅតាមស្ថានភាពលក្ខខណ្ឌរបស់អ្នកទាំងអស់គ្នាមកណាព្រោះដោយសារតែអ្នកខ្លះក៏មានលក្ខខណ្ឌផ្សេងដូចជាថាគាត់មានបានបើកបរខ្មែរប៉ុន្តែអត់មានបានបើកបរអន្តរជាតិទេអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅ search នៅក្នុង website នោះហើយអានមើលទៅដើម្បីយកកន្លែងណាមួយដែលបញ្ជាក់ថាគេចែងមកថាយើងប្រឡងទ្រឹស្ដីជាប់យើងអត់ចាំបាច់ប្រឡងដៃចង្កូតអញ្ចឹងយើងអាច search ឃើញនៅក្នុង website ហ្នឹងហើយយើង screenshot ទៅឬក៏យើងរកវិធី save ណាមួយទុកទៅដើម្បីនៅពេលដែលយើងយកទៅប្រឡងហ្នឹងចប់ទ្រឹស្ដីហើយពេលចូលទៅដល់ក្នុងធ្វើថតរូបថតអីអស់ហ្នឹងគឺយើងបង្ហាញអាហ្នឹងទៅគេទីគេឲ្យធ្វើ road test យើងនៅតែទៅតាមគេណាអត់ទេបើសិនជាអាចយើងរៀងយើងនេះតិចទៅណាយើងនិយាយឲ្យច្បាស់លាស់មួយគេតិចទៅណាដោយសារតែកន្លងមកដែលខ្ញុំទៅធ្វើខ្លួនឯងមួយប្រពន្ធមួយអ្នកក្រោយពី3នាក់ទៀតតែគាត់អត់សួរខ្ញុំទេគាត់បានសួរខ្ញុំទេគឺគាត់ទៅធ្វើតែម្ដងនៅពេលដែលគេអត់ដូរឲ្យបានគាត់ឆាក់សួរខ្ញុំអញ្ចឹងអ្នកខ្លះគាត់អត់ដឹងអ្នកធ្វើការថ្មីសូម្បីតែខ្ញុំក៏ដោយឡងតែប្រហែលខែទេខ្ញុំប្រឡងខ្លួនឯងឡងប្រហែលខែក្រោយខ្ញុំយកប្រពន្ធទៅប្រឡងអញ្ចឹងអ្នកធ្វើនោះថ្មីទៀតការដែលខ្ញុំធ្វើលើកទី1ខ្ញុំចាំបានថាគាត់ថាជាករណីថ្មីរបស់ខ្ញុំដែលរបស់គាត់ដែលអ្នកធ្វើហ្នឹងណាគាត់អត់ដែលបានឃើញករណីហ្នឹងហើយក៏គាត់អត់ដែលបានអាចថាគាត់ទៅធ្វើអីក៏មិនដឹងណាគ្រាន់តែថាគាត់ថ្មីពេលដែលជួបករណីមួយដែលប្រឡងទ្រឹស្ដីជាប់មើលឲ្យគេហៅបានបើកបរអន្តរជាតិនឹងមកឲ្យដូរទៅជាបានបើកបរអាមេរិកតែម្ដងអីចឹងណាអាហ្នឹងគាត់ថាគាត់ថ្មីសម្រាប់គាត់បាទអញ្ចឹងគាត់ត្រូវការឆែកមើលសើបមើលសួរថ្នាក់លើថ្នាក់អីចឹងទៅដល់ពេលដែលគាត់ search មើលហើយគឺគាត់អូខេជាមួយយើងអញ្ចឹងគាត់ឲ្យយើងធ្វើបែបបត់ទៅថតរូបបងលុយ
ហើយក៏ចេញពីកាន់ដៃឬក៏អាចថាចុងសន្លឹកមួយដែលឲ្យយើងកាន់វាបានដើម្បីបើកបរបាននៅសហរដ្ឋអាមេរិកនេះបាទហើយលើកទី2យកប្រពន្ធទៅធ្វើក៏ដូចគ្នាដែរគឺអ្នកថ្មីផ្សេងមួយទៀតនៅកន្លែងដដែលទេបើថាអ្នកថ្មីផ្សេងមួយទៀតធ្វើឲ្យគាត់ក៏ដូចគ្នាគាត់ថាអត់ដឹងដែរអញ្ចឹងគាត់ត្រូវការសួរថ្នាក់លើរបស់គាត់ដូចគ្នាគាត់ខលសួរមកប្រេតមកផ្លេតទាំងទៅក៏អូខេជាមួយយើងទៅដូចគ្នាដែរបាទប៉ុន្តែមានម្នាក់ពីរនាក់ដែលគាត់ឆាតមកសួរខ្ញុំហើយសួរមុនណាមុនទៅប្រឡងខ្ញុំប្រាប់ឲ្យគាត់ search រកទៅតាមអ្វីដែលគាត់តែអ្វីដែលខ្ញុំនិយាយពីខាងដើមមិញណា search រក proof មួយដែលបញ្ជាក់ថាយើងកាន់តែបានបើកបរអន្តរជាតិឬក៏មានបានបើកបរជាភាសាបានបើកបរខ្មែរយើងនឹងក៏ប៉ុន្តែមានអក្សរអង់គ្លេសពីក្រោមអក្សរខ្មែរពីលើអង់គ្លេសពីក្រោមអាហ្នឹងក៏ដូរឲ្យបានដូចគ្នាដែរក៏ដូរឲ្យបានដូចគ្នាដែរណាអាហ្នឹងអ្នកទាំងអស់ត្រូវតែចូលក្នុង website នឹង search រកមើលទៅមិនមានហើយអត់ពិបាកទេណាជួយ search រកមើលទៅអញ្ចឹងចាំបាច់រំលឹកឡើងវិញគឺឲ្យតែមានបានបើកបរអន្តរជាតិឬក៏បានបើកបរខ្មែរតែជាភាសាអង់គ្លេសនៅពីខាងក្រោមហ្នឹងនៅពេលដែលប្រឡងទ្រឹស្ដីជាប់អ្នកទាំងអស់គ្នាអត់ចាំបាច់ទៅប្រឡងដៃចង្កូតទេឬក៏រត់តេស្តទេណាតែចាំបាច់ជាងគេនោះគឺត្រូវតែរកអំណះអំណាងមួយឲ្យគេមើលផងដែរអ្នកខ្លះគេចេះគេដឹងអូខេដូរតែម្ដងប៉ុន្តែខៃឡូយើងវាសូយប៉ះចំអ្នកដែលធ្វើការនឹងគាត់ថ្មីគាត់អត់ដឹងគាត់អត់ស្គាល់ការធ្វើបានបើកបរអីចឹងដែលកាន់បើកបរអន្តរជាតិអីអស់ហ្នឹងណាដោយករណីខ្ញុំរៀបរាប់ពីខាងដើមថាខ្ញុំនឹងប្រពន្ធចឹងកែលូចប៉ះអញ្ចឹងដែរអញ្ចឹងវាពិបាកនឹងតវ៉ាជាមួយគ្នាទៅវិញទៅមកជាវាអញ្ចឹងគឺរកផតាំងពីផ្ទះខ្លួនឯងឲ្យស្រេចបើសិនជាដឹងថាខ្លួនឯងត្រៀមទៅប្រឡងយកបានបើកបរនៅសហរដ្ឋអាមេរិកនេះហើយបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំចង់រំលឹកសារជាថ្មីប្រព័ន្ធហ្នឹងដោយសារតែអ្នកខ្លះសតតែថាយើងទៅជាមិនពិតព័ត៌មានមិនពិតប៉ុន្តែវាកើតឡើងរួចអស់ហើយបាទវាកើតឡើងរួចអស់ហើយខ្ញុំប្រពន្ធខ្ញុំអ្នកដែលមកពីក្រោយខ្ញុំដែលគាត់ធ្លាប់មើលវីដេអូរបស់ខ្ញុំគាត់ធ្វើតាមខ្ញុំទៅក៏គាត់ដូរបានបាទប៉ុន្តែអ្នកដែលមិនបានមើលហើយគាត់ទៅធ្វើហើយធ្លាក់អស់ហើយបាទគាត់ឆាតមកសួរអាហ្នឹងគឺវាហួសពេលហើយអញ្ចឹងចាំប្រឡងលើក្រោយទៀតទៅបាទអញ្ចឹងអរគុណច្រើនខ្ញុំចង់ចែករំលែកប៉ុណ្ណឹងដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងងាយស្រួលហើយកុំឲ្យមានការណាត់ប្រឡងឡើងវិញច្រើនដងពេកណាអញ្ចឹងប្រឡងម្ដងទៅបានហើយជាប់គឺបើកបរនៅអាមេរិកបានហើយបាទកុំឲ្យស្ទះការងារស្ទះការរៀបចំជីវិតថ្មីរបស់យើងនៅទីនេះបាទអញ្ចឹងអរគុណច្រើនជួយ comment subscribe ឬក៏ like ផងបើសិនជាអ្នកទាំងអស់គិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍អរគុណច្រើនបាយបាយ